បាទខ្ញុំបាទសូមជម្រាបសួរសុខស代និងសំស្វាកុំសច្ចថ្មីមកកាន Channel បាទ Khmer Story នៅក្នុងនាទី Electronic និង Smartphone បាទចឹងនៅក្នុងនាទី Electronic ទាំង Smartphone ថ្ងៃនេះគឺខ្ញុំបាទនឹងលើកយកនៅព័រមៀនតាក់តងតទៅនឹង Vivo S7T បាទមកចែកដំឡែកអ្នកទាំងគ្នាបាទហើយតាក់តងតទៅនឹង Vivo S7T នេះផងដែរនឹងខ្ល้ายជា Smartphone ទី3ដែលប្រើបន្ទះឈីប Diamond City 850 820បន្ទាប់ពី Redmi ba 10X និង Redmi 10X Pro ផងដែរ ba អរគុណណាស់ចំពោះប្រិយមិត្តទស្សនិកជននិងមិត្តទាំងអស់គ្នាដែលបានតាមដានសំដាប់នឹងទេសនា បាទព័ត៌មានក៏ដូចជាវីដេអូដែលរៀបរាប់អំពីអេເລັກត្រូនិកនិង smartphone របស់ channel Khmer History ផងដែរបាទហើយសង្ឃឹមថាអ្នកនរគ្នានឹងបន្តជួយក ontro ក៏ដូចជាជួយចែករំលែកនិងជួយឲ្យមេដៃនិងជួយចុច subscribe នៅ channel Khmer History បន្ត Tiếp ផងដែរបាទដើម្បីលើកទឹកចិត្តបាទនឹងលើកកម្លាំងចិត្តឲ្យខ្ញុំបាទផងដែរបាទអូខេជីកិច្ចបន្តសូមអញ្ជើញប្រិយមិត្តទស្សនិកជននិងមិត្តប្រិយគ្នារីករាយស្តាប់ការពន្យល់កំសាន្តនៅព័ត៌មាននេះដូចតទៅបាទ កាលពីខែសីហាឆ្នាំ2020កន្លងទៅនេះក្រុមហ៊ុន Vivo បានប្រកាសចេញនូវ smartphone ឈ្មោះ Gandar 5G ដែលមានឈ្មោះហៅថា Vivo S7 នៅក្នុងប្រទេសចិនបន្ទាប់មក smartphone នេះក៏បានបង្រាយខ្លួននៅក្នុងប្រទេសថៃដែលបានប្តូរឈ្មោះទៅជា smartphone Vivo V20 Pro 5G ហើយក៏បានបន្តបង្រាយខ្លួនទៅកាន់ទីផ្សារជាច្រើនដីទៀតរបស់ពិភពលោកផងដែរកិច្ចមួយដល់ពេលនេះគឺរយៈពេលត្រឹមតែ5ខែបន្ទាប់ពីការប្រកាសបង្រាយនូវ smartphone របស់ខ្លួន Vivo S7 បាទ បាទអញ្ចឹងសម្រាប់គណៈពេលនេះផងដែរគឺមានព័ត៌មានថ្មីថាក្រុមហ៊ុននេះក៏បានប្រកាសបាទបង្ហាញនៅវត្តមានបាទទូរស័ព្ទថ្មី version ថ្មីរបស់ smartphone នេះផងដែរដែលមានឈ្មោះថ្មីហៅថា Vivo S7T smartphone នេះត្រូវបានក្រុមហ៊ុនដាក់ដំណើរការជាមួយនឹងបន្ទះឈីបផ្សេងៗបាទសម្រាប់ព័ត៌មានរបស់ smartphone Vivo S7T នេះគឺមានការទំន iel ចេញពី digital chat station បាទ តាមការបញ្ជាក់របស់គាត់បានឲ្យដឹងថាក្រុមហ៊ុននេះអាចនឹងប្រកាសចេញនូវ smartphone ដែលមានលេខ model PD2080 smartphone នេះនឹងមានបន្ទះឈីប MediaTek Dimensity 820 SoC ជំនួសឲ្យបន្ទះឈីប Qualcomm Snapdragon 765ដែលប្រើប្រាស់នៅលើ smartphone Vivo S7 គេមានสมมุติគេបានជាកថា smartphone Vivo S7T នេះនឹងមានអេក្រង់ទំហំ6.44អ៊ីញ Full HD Plus AMOLED ជាមួយនឹងកាមេរ៉ាដែលមានទំហំ44មេហ្កាភិចសែល Y បាទបូកនឹង8មេហ្កាភិចសែល Ultra Wide Dual Selfie នឹងកាមេរ៉ាខាងក្រោយ3គ្រាប់ដែលមានទំហំ64មេហ្កាភិចសែលបាទ Y បូកនឹង8មេហ្កាភិចសែល Ultra Wide និងបូក2មេហ្កាភិចសែលជា Macro ថាមពលថ្មរបស់វាគឺមានទំហំ4000 បាទ400មីលីអំពែម៉ោងនិងបច្ចេកវិទ្យាសាក់ថ្ម33វ៉ាត់ Fast charging ថែមទៀតផង Smartphone Vivo S17T និងคล้ายជា smartphone ទី3ដែលមានបន្ទះชิป MediaTek Dimensity 820បន្ទាប់ពី smartphone Redmi 10X និង Redmi បាទ 10X Pro ផងដែរព្រៃមិត្តទូទៅអ្នកជននេះគឺជាព័រមីនបឋមតែបំណងมันទាន់បានมันตวนฉบับการណាលាយទេតធនទៅនឹង Vivo S70 នេះអញ្ចឹងប្រសិនបើមានព័ត៌មានបាទអាប់ដេតតទៅទៅនឹង Vivo S70 នៅពេលខាងមុខទៀតខ្ញុំធ្វើការអាប់ដេតបាទចែករំលែកដល់អ្នកគ្នាក៏ដូចជាប្រិយមិត្តទស្សនិកជនຫມົດពីអ្នកគ្នាបន្តទៀតបាទហើយអរគុណចំពោះប្រិយមិត្តទស្សនិកជនຫມົດពីអ្នកគ្នាដែលចំណាយពេលវេលាតាមដានស្តាប់ក៏ដូចជាទស្សនាវីដេអូនេះបាទតាមពីដើមដល់ចប់ផងដែរបាទអរគុណសម្រាប់ការចែករំលែកនិងជួយអរមេដៃអរគុណសម្រាប់មតិ បាទរបស់លោកអ្នកដើម្បីរិះគន់ស្ថាបនានិងជួយអយមបងដែរសម្រាប់ប្រិមត្តទូតឯកជនមិត្តបងប្អូនគ្នាដែលបំទាន់បំទាន់តាមជួយចុច Subscribe បើសូមចុច Subscribe នៅប៊ូតុងកណ្ដាលចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានក៏ដូចជាវីដេអូថ្មីថ្មីពីឆានែលរបស់ខ្ញុំបាទបាទអូខេអញ្ចឹង មុននឹងចាប់ផ្តើមជូនពរប្រិមត្តទុតិយភត្តនិជនរួមទាំងមិត្តភក្តិទាំងអស់ជាប្រទេសតែក្តីសុខក្តីចម្រើនរកតោទីមានបានមានសំណាងល្អមានសុខភាពល្អនិងមានសុខសវត្ថិភាពទាំងអស់ផងដែរបាទយានឹងជាជួបគ្នានឹងឱកាសពេលក្រោយៗទៀតបាទនៅក្នុងគេទី electronic និង smartphone របស់ channel បាទខ្មៃ story ផងដែរបាទហើយបើសិនបើមានគ្នានាខុសកកឬក៏លុះលុះមិនសមរម្យទៅកាន់ណាមួយនោះសូមមេត្តាអធិស្ឋាននិងអ គ្រូអរគុណបាទផងចុះបាទអូខេអញ្ចឹងសម្រាប់គណៈពេលនេះខ្ញុំបាទសូមគោរពលាបាទសូមអរគុណបាទ